ខ្លាំងបន្តពីកម្ពុជាតារាចម្រៀងដល់ល្បីប្រចាំប្រទេសកម្ពុជារបស់យើងគឺលោកជីដេវីតត្រូវបានបញ្ជាក់ថាកម្ពុជាស៊ីដេវីតចាត់ទុកជាតំណាងដ៏ខ្លាំងក្នុងមួយសម្រាប់ទស្សនៈរបស់ខ្មែរ